យប់ម៉ោងគេងតែងខូចចិត្តលែងគិតចង់ធ្វើការខូចអារម្មណ៍ព្រោះស្នេហាទៅទីណាក៏លែងរីករាយកាលពីមុនគ្មានស្នេហាទៅណាក៏សប្បាយ ទាំងម៉ោងគេងទាំងម៉ោងបាយឥឡូវបានត្រឹមស្ដាយរឿងចាស់ស្នេហាធ្វើឲ្យខ្ញុំអត់សប្បាយចិត្តទេពេលនឹកគេពិបាកខ្លាំងណាស់ឲ្យតែពេលស្រវឹងនឹកឃើញរឿងចាស់រឿងខ្លះនឹកឃើញចេញ